សិនបើបងប្អូនមានត្របកភ្នែកយាធ្លាក់ភ្នែកខ្មៅខោរំស្លក់ថងដក់ក្រោមភ្នែកជ្រួញជុំវិញភ្នែកជ្រួញកន្ទុយភ្នែកហើយបងប្អូនចង់លើកភ្នែកឲ្យខ្ពស់បំបត្តិភ្នែកខោរំស្លក់នៅមើលទៅក្មេងជាងវ័យដោយធម្មជាតិដោយគ្មានការប្រើឧបករណ៍នេះជាវីដេអូសម្រាប់បងប្អូនជាពិសេសតិចនិចម៉ាស្សាមុខនិងធ្វើលំហាត់មុខចុងក្រោយគេអនុវត្តវិធីម៉ាស្សាមុខនេះរយៈពេល7ថ្ងៃជាប់គ្នាបងប្អូននឹងឃើញការផ្លាស់ប្ដូរយ៉ាងពិតប្រាកដដូច្នេះសូមរីករាយនិងធ្វើតាមខ្ញុំទាំងអស់គ្នាកុំភ្លេចលាងដៃឲ្យបានស្អាតនិងលាបឡេផ្ដោតសំណើមមុននឹងធ្វើការម៉ាស្សាមុខ
រក្សាស្បែកឲ្យនៅក្មេងជាងវ័យនោះគឺទី1រក្សាសំណើមក្នុងខ្លួននិងស្បែកខាងក្រៅជានិច្ចគេងយ៉ាងហោចណាស់ឲ្យបាន8ម៉ោងក្នុងមួយយប់លាបឡេការពារកម្ដៅថ្ងៃដែលមាន SPF យ៉ាងតិច30ធ្វើលំហាត់ប្រាណយ៉ាងហោចណាស់30នាទីក្នុងមួយថ្ងៃធ្វើយូហ្គាមុខលំហាត់ប្រាណមុខឬម៉ាស្សាមុខជារៀងរាល់ថ្ងៃខ្ញុំប្រកាសថាតំបន់ភ្នែករបស់បងប្អូននឹងបានប្រសើរឡើងភ្នែកស្លាក់ខ្មៅនិងភ្នែកដែលខូចជ្រៅនឹងត្រូវបានដោះស្រាយបងប្អូននៅមើលទៅក្មេងជាងវ័យក្នុងរយៈពេលត្រឹមតែ14ថ្ងៃប៉ុណ្ណោះអនុវត្តជាប្រចាំស្មើនឹងលទ្ធផលដូច្នេះត្រូវប្រកាសថាបងប្អូនធ្វើវាជាប្រចាំបងប្អូនធ្វើកាន់តែច្រើនលទ្ធផលកាន់តែលឿន